ស្ដាប់ជាទីមេត្រីនៅយប់នេះយើងខ្ញុំសូមជូនកម្មវិធី Hello VOA ពិសេសដែលមានប្រធានបទស្ដីអំពីបទពិសោធន៍របស់លោកស្រីមូសុកហួរក្នុងការតស៊ូអហិង្សាដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាវាគ្មិនរបស់យើងខ្ញុំគឺលោកស្រីមូសុកហួរតំណាងរាស្ត្រជាប់ឆ្នោតនៃគណបក្សសង្គ្រោះជាតិ សូមលោកអ្នកទូរស័ព្ទទៅលេខ0725611949ឬសរសេរសំណួរនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voakmay ចុច like ដើម្បីចូលរួមបន្ទាប់ពីការផ្សាយកម្មវិធី Hello VOA យើងខ្ញុំនឹងជូនព័ត៌មានអន្តរជាតិដោយលោកសុកខេមរា តទៅនេះខ្ញុំសូមប្រគល់នាទីនេះជូនទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA ពិសេសនៅរាត្រីនេះសូមអញ្ជើញលោកម៉ែនកំសែងចា៎បាទសូមអរគុណអ្នកស្រីនុចសារីតាអរលោកអ្នកស្ដាប់នៅថ្ងៃនេះ VOA រៀបចំកម្មវិធី Hello VOA ពិសេសដែលតាមធម្មតាយើងមានតែថ្ងៃច័ន្ទនិងថ្ងៃពុធទេដោយយើងអញ្ជើញលោកស្រីមួសសុខួរដែលជាអ្នកតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនិងជាជ័យលាភីនៃរង្វាន់ភាពជាអ្នកដឹកនាំរបស់អង្គការ White Hall Voice ដែលនៅសហរដ្ឋអាមេរិកនេះហើយដើម្បីចូលមកបង្ហាញអំពីការតស៊ូរបស់លោកស្រីដើម្បីលើកកម្ពស់សិទ្ធិមនុស្សសិទ្ធិកម្មករសិទ្ធិស្ត្រីនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជា ហើយដោយដែលអស់លោកអ្នកបានដឹងហើយថាលោកស្រីមានសេរីភាពឡើងវិញមិនទាន់ដល់ 30 ម៉ោងផងបន្ទាប់ពីតុលាការក្រុងភ្នំពេញបានចាប់លោកស្រីនិងសហការីមួយចំនួនទៀតដាក់ក្នុងពន្ធនាគារអស់រយៈពេល 1 សប្តាហ៍គឺតាក់ទងជាមួយនឹងការតស៊ូរបស់លោកស្រីដើម្បីសេរីភាពរបស់ពលរដ្ឋកម្ពុជាបាទជាបឋមសូមជម្រាបសួរលោកស្រីមូសុខួរបាទសូមជម្រាបសួរលោកគឹមសេងចា៎បាទ សូមអរគុណលោកស្រីណាស់ដែលចំណាយពេលចូលក្នុងកម្មវិធី អាចនឹងមានមកដល់គេចាប់ដាក់គុកដាក់ច្រវាក់ដោយសារតែរឿងតស៊ូដើម្បីសិទ្ធិរបស់ប្រជាពលរដ្ឋនេះដែរបាទចាជាបឋមខ្ញុំប្រកាសរណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិទាំងអស់ក្នុងប្រទេសនិងក្រៅប្រទេសហើយខ្ញុំប្រកាសរណាខ្ញុំនៅពេលនេះគឺដូចជាលោកគឹមសេងបានជម្រាបហើយគឺទើបតែចេញពីពន្ធនាគារទេហើយក៏ប៉ុន្តែអ្វី ដែលខ្ញុំប្រកាសរណាខ្ញុំជាស្ត្រីខ្មែរមានមោទនភាពបំផុតគឺបានបន្តហើយនឹងអាចបន្តការពារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យជូនប្រទេសជាតិយើងរឹតតែរឹងមាំរឹតតែមានឆន្ទៈមុតជាងមុនខ្ញុំប្រកាសរណាខ្ញុំឲ្យគេចាប់ចូលនៅក្នុងព្រៃសតទៅទៀតហើយនៅពេលនោះខ្ញុំថា យើងជាគណៈបកយើងជាតំណាងរាស្ត្របំរើប្រជារាស្ត្រដោយស្មោះយើងនៅក្នុងគណៈបកដែលគេហៅថាគណៈបកប្រឆាំងយើងបានដាក់ខ្លួនយូរណាស់មកហើយជាអ្នកសង្គ្រោះជាតិហើយដើម្បីត្រៀមទីលទ្ធិប្រជាធិបតេយ្យយើងត្រូវតែត្រៀមខ្លួនជានិច្ចត្រៀមអារម្មណ៍ជានិច្ចត្រៀមស្មារតីជានិច្ចដើម្បីប្រឈមមុខទោះបីជាប្រឈមមុខនៅក្នុងការលំបាក រហូតទៅដល់ការសម្លាប់ក៏ដោយក៏យើងត្រូវតែប្រឈមមុខដូច្នេះការចាប់ចងយើងខ្ញុំអត់មានភ័យខ្លាចអត់មាននឹងព្រួយបារម្ភទេតែអ្វីដែលយើងព្រួយបារម្ភបំផុតគឺប្រទេសជាតិយើងប្រព័ន្ធយុត្តិធម៌យើងដូចបងអំបញ្ញមិញគ្រប់ទើបតែលើកមកយើងត្រូវតែគិតគូរជាដាច់ខាត ឲ្យធ្វើយ៉ាងម៉េចដោះស្រាយបញ្ហាជាតិទាំងមូលភាពក្រីក្រខ្វះទឹកដីស្រែចម្ការរបស់ប្រជាពលរដ្ឋទឹកដីខ្មែររបស់យើងទាំងអស់នេះ
តែយើងត្រូវតែត្រៀមខ្លួនហើយយើងខ្ញុំបានត្រៀមខ្លួនយូរណាស់មកហើយដូច្នេះដាក់យើងខ្ញុំនៅព្រៃសរមួយសប្តាហ៍ក៏ដោយ10សប្តាហ៍ក៏ដោយ10ខែ10ឆ្នាំក៏ដោយអត់មានបញ្ហាទេពីព្រោះយើងដឹងហើយថានៅប្រទេសកម្ពុជាយើងឥឡូវប្រទេសប្រជាពលរដ្ឋយើងងើបឈរទាំងអស់គ្នាហើយទាមទារសិទ្ធិសេរីភាពទាំងអស់គ្នាហើយដូច្នេះអ្វីដែលធ្វើនេះមិនមែនសម្រាប់ផលប្រយោជន៍នៃបុគ្គលណាតំណាងរាស្ត្រណាទេចាសម្រាប់ជាតិបាទហើយចុះពេលនៅក្នុងពេលគុំខែហ្នឹងតើគេយកចិត្តទុកដាក់ឬក៏គេមានធ្វើយ៉ាងម៉េចចំពោះអ្នកតំណាងរាស្ត្រឬក៏លោកស្រីផ្ទាល់ទេបាទអ្វីដែលខ្ញុំត្រូវតែនិយាយហើយនិយាយនេះដើម្បីការពារអ្នកដទៃទៀតហើយរឿងនេះមិនមែនជារឿងលើកទី1ទេពេលដែលចាប់ពេលយើងខ្ញុំចប់នៅក្នុងការសំដែងមតិនៅទីលានប្រជាធិបតេយ្យខ្ញុំសូមបញ្ជាក់ទៀតនៅថ្ងៃដែលយើងខ្ញុំគឺថ្ងៃទី15ខែបកកដាកន្លងមកនេះសប្តាហ៍មុននេះយើងខ្ញុំជាអ្នកតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិទៅទីលានប្រជាធិបតេយ្យដោយឆន្ទៈខ្លួនឯងពីព្រោះយើងខ្ញុំបំរើជាតិបំរើរាស្ត្ររបស់យើងហើយយើងខ្ញុំនៅតែទាមទារឲ្យមានការបើកទីលានប្រជាធិបតេយ្យដើម្បីឲ្យប្រជាពលរដ្ឋយើងលោកអាចមានសិទ្ធិសេរីភាពទីកន្លែងប្រមូលគ្នាបញ្ចេញមតិដោយសន្តិវិធីនិងអហិង្សាពេលនោះយើងធ្វើការងារនឹងចប់អស់ហើយហើយយើងនៅតែហើយខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាមិនដែលញុះញង់មិនដែលប្រាប់ថាឲ្យព្រឹកអំពើហិង្សាទេផ្ទុយទៅវិញផ្ទុយទៅវិញបើសិនជាបងប្អូនមេត្តាមើលនៅ Facebook ទាំងអស់គឺមានតែយើងទៅនិយាយអំពីធម៌អហិង្សាបាទដល់គេមកចាប់ចងយើងនេះគឺថាដល់ពេលដាក់នៅពោះបលីណាស្នងការរាជធានីភ្នំពេញអ្វីដែលធ្វើឲ្យយើងទទួលមិនបានគឺដាក់ខ្នោះតាំងពីចាប់ពីម៉ោង12ទៅដល់ស្នងការបលីដាក់ខ្នោះយើងជាអ្នកតំណាងរាជឲ្យខ្ញុំជាស្ត្រីអត់មានស្ត្រីជានគរបាលណាមកចាប់ចងខ្ញុំទេគឺបុរសមកចាប់ចងខ្ញុំដាក់ខ្នោះខ្ញុំក៏ជាបុរសដែរខ្ញុំទាមទារឲ្យមានប៉ូលីសបុរសមកចាប់ចងខ្ញុំអត់មានទេស្ត្រីចាអត់មានទេគឺហើយដាក់ខ្នោះយើងខ្ញុំតាំងពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង5ភ្លឺអង្គុយនៅកន្លែងហ្នឹងគេសួរដោយដាក់ខ្នោះហើយក៏ទទួលទៀងដំណេកនៅអង្គុយនៅកៅអីមួយយប់ទៅភ្លឺក៏ទៅបត់ដៃបត់ជើងក៏នៅខ្នោះប៉ុន្តែយើងបដបានសុំទៅគេបានដោះខ្នោះឲ្យយើងបន្តិចបន្តួចដែរដូច្នេះខ្ញុំឃើញថាយើងជាអ្នកតំណាងរាស្ត្រគេធ្វើដល់ប៉ុណ្ណឹងចុះសម្រាប់ប្រជាពលរដ្ឋដែលជាប្រជាពលរដ្ឋសាមញ្ញហើយជាជាស្ត្រីនោះតើគេធ្វើដល់ណាកន្លែងហ្នឹងដែរខ្ញុំយល់ឃើញថាត្រូវតែយើងយករឿងនេះយកមកពលិទ្ធត្រដាងជូនឲ្យសមាជឲ្យអ្នកដឹកនាំដឹងហើយឲ្យប្រជាពលរដ្ឋលោកដឹងដើម្បីយើងទាំងអស់គ្នាណាទៀមទាបន្តទៅទៀតទៀមទានៅក្នុងលក្ខខណ្ឌដែលឥឡូវចូលនៅក្នុងប្រការទី6នៃកិច្ចប្រឹងប្រែងរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនណាគឺនៅក្នុងការកែតម្រង់ឲ្យមានស្ថាប័នជាតិដ៏សំខាន់ឲ្យទៅជាស្ថាប័នមួយដែលជាឯករាជ្យហើយមានដើម្បីផលប្រយោជន៍សម្រាប់ជាតិដូច្នេះស្ថាប័នតុលាការនេះយើងខ្ញុំនៅក្នុងគណៈបក្សសង្គ្រោះជាតិនឹងត្រូវឃើញថាត្រូវតែកែតម្រង់ហើយពីព្រោះអត់គឺជាប្រព័ន្ធតុលាការមួយស្ថាប័នមួយដែលពុករលួយតាំងពីឫសកែទៅអស់គឺថាយើងត្រូវតែរួមកម្លាំងគ្នាក្នុងការកែតម្រង់ប្រព័ន្ធតុលាការនេះបាទសូមអរគុណលោកស្រីបាទចា៎ខ្ញុំសូមបាទបាទអរលោកអ្នកស្ដាប់បាទយើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកស្រីមូសុខួរលោកស្រីជាអ្នកតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិបាទលោកស្រីដោយសារតែមានអ្នកស្ដាប់គាត់ចង់ចូលរួមសួរជាសំណួរខ្ញុំសូមទុកសំណួរខ្ញុំសិនដើម្បីផ្ដល់ឱកាសឲ្យគាត់បានជួបដោយផ្ទាល់តែម្ដងសិនបាទជាបឋមសូមអញ្ជើញលោកតារាអញ្ជើញមកពីខាងពោធិ៍សាត់ហើយនឹងលោកហួតបាទសូមលោកតារាមុនចុះបាទលោកតារាលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទបាទបាទជំរាបសួរបងបាទសូមខ្លីលោកណាបាទយើងមានពេលមិនច្រើនទេបាទជំរាបសួរលោកជំទាវមកទៅហួរចាជំរាបសួរចា
បាទសុខសប្បាយអញ្ចឹងថាលោកជំទាវចាសុខសប្បាយទេខ្ញុំមែនតើខ្ញុំអរគុណដែលបានចាប់ខ្ញុំឲ្យខ្ញុំស្គាល់រសជាតិនៃព្រៃសរដើម្បីឲ្យខ្ញុំឃើញថាតើប្រព័ន្ធតុលាការរបស់នៅប្រទេសកម្ពុជាយើងនឹងពុករលួយដល់ណាទៅហើយបាទបាទលោកតារាសុំចេញបាទបាទខ្ញុំមានចំណូលមួយដែរការថ្ងៃទី15ខែកុម្ភៈហ្នឹងគឺលោកជំទាវមកទៅហួរបានដឹកនាំប្រជាពលរដ្ឋ ទៅទីលានពាណិជ្ជកម្មសូមឲ្យគេដោះលែងដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងបញ្ចេញរបស់អញ្ចឹងណាបងចាបាទហើយដល់ពេលហ្នឹងមានសន្តិសុខប្រហិង្សាលើប្រជាពលរដ្ឋហើយប្រជាពលរដ្ឋបានតបតវិញអាហ្នឹងមូលហេតុប៉ុណ្ណឹងហើយបានគេចាត់ជំទាវមួយទៅហួរតើដាក់គុណធានាជាព្រៃសអញ្ចឹងខ្ញុំចង់សួរសំណួរសំណួរជំទាវមួយថាតើប្រជាពលរដ្ឋបើហ្នឹងជាអាណាធិបតេយ្យឬមួយក៏អាញាធរ បានបីហ្នឹងជាអនាគតបតៃអញ្ចឹងខ្ញុំលោកជំទាវមួយធួបកស្រាយឲ្យបានជាប្រវត្តិបានយល់ផងបាទសូមអរគុណហើយសូមអនុញ្ញាតពីលោកសីទទួលលោកហួតលីមុនមួយទៀតចុះដើម្បីឆ្លៃរួមតែម្ដងបាទលោកហួតលីមុនលោកចូលក្នុងកម្មវិធីHello VA បាទអញ្ចឹងបាទសូមអញ្ជើញលោកសីមិញបានឆ្លៃបន្តិចតើហើយអញ្ចឹងបាទសូមអញ្ជើញលោកសីមិញបានឆ្លៃបន្តិចតើហើយឥឡូវហ្នឹងអាចបន្ថែមបន្តិចពីរឿងតាតាអ្នកណាជាអនាគតបតៃឬក៏អ្នកណាមិន
ឺនៅក្នុងការប្រើសន្តិសុខគេហៅថាកម្លាំងជួលពេលណាដែលមកបង្ក្រាបមកបាតុកម្មហិង្សានៃប្រជាពលរដ្ឋនៃកម្មករនៃប្រជាពលរដ្ឋដែលរងគ្រោះដោយសារដីធ្លីហើយប្រជាពលរដ្ឋនោះជាភាគច្រើនជាស្ត្រីទៅទៀតហើយមានប្រសង់ទៅទៀតគឺសន្តិសុខដែលគេជួលមកគឺគេនឹងជាអ្នកណានៅខណ្ឌណាគឺមានសន្តិសុខនឹងហើយបើស្ថិតនៅទីលានប្រជាធិបតេយ្យគឺនៅខណ្ឌដូនពេញហ្នឹងគឺសន្តិសុខហ្នឹងយើងខ្ញុំប្រជុំមុខហ្នឹងហើយយើងខ្ញុំបានរហូតទៅដល់ដាក់រឿងហ្នឹងមានបណ្ដឹងចូលទៅតុលាការទៅទៀតក៏ប៉ុន្តែខ្ញុំមិនចង់និយាយអំពីដាក់ទោសកំហុសទៅលើសន្តិសុខទាំងនោះទេយើងត្រូវតែសួរថាអ្នកណាបញ្ជាអ្នកណាទៅជួលសន្តិសុខនោះមកដល់ពេលយើងសួរទៅសាលារាជធានីភ្នំពេញគេថាគេអត់ស្គាល់ទេប៉ុន្តែដល់ពេលមានបញ្ហានេះដល់ថ្ងៃទី15បានគេមកចាប់ប្រកាន់ថាយើងខ្ញុំទៅញុះញង់ឲ្យមានការវាយសន្តិសុខនេះដូច្នេះយើងឃើញថាបើសិនជាយើងមិនកែតម្រង់នៃប្រព័ន្ធតុលាការទេបើសិនជាយើងមិនដោះស្រាយបញ្ហាជាតិដ៏ធំនេះទេយើងមិនដោះស្រាយបញ្ហានិទានភាពនោះទេគឺអ្នកដែលវាយគេរួចខ្លួនអ្នកបញ្ជាឲ្យវាយសម្លាប់គេរួចខ្លួននោះយឺប្រទេសជាតិយើងនឹងឈោចូលទៅដល់ការបង្ហូរឈាមទៀតហើយយើងខ្ញុំសូមអញ្ជើញឲ្យបន្ថែមនេះខ្ញុំចង់និយាយអំពីការទៀមទារៀបចំឲ្យមានលទ្ធិប្រជាធិបតេយ្យដោយធរអហិង្សាដោយសន្តិវិធីបាទលោកសីមកដល់ពេលនេះទីលានប្រជាធិបតេយ្យនៅមិនទាន់បើកនៅឡើយទេដែលគោបំណងដើមរបស់លោកសីនេះគឺដើម្បីចង់ឲ្យបើកហើយឥឡូវនេះគណៈបករបស់លោកសីនេះបានយល់ព្រមបញ្ឈប់ពីឯកាតើបើសិនជាក្រោយពីស្បត់ចូលកាន់តំណែងជាតំណាងរាស្ត្រពេញសិទ្ធិហើយតើលោកសីអាចនឹងនៅតបានរហូតឲ្យមានការបើកជាសាធារណៈឡើងវិញទេបាទចាគោលដៅរបស់ខ្ញុំមិនមែនតាំងពីថ្ងៃទី15ខែ7ទឹកមុនទេដែលខ្ញុំទៅទីលានប្រជាធិបតេយ្យនេះគោលដៅរបស់ខ្ញុំបានទៅតាំងពីថ្ងៃ1ខែមេសាកន្លងមកនេះដើម្បីអីគឺដើម្បីជូនទៅដល់ប្រជាពលរដ្ឋលោកអាចមានទីកន្លែងប្រជុំគ្នាប្រមូលផ្ដុំគ្នាដើម្បីបញ្ចេញមតិដោយសន្តិវិធីដោយអហិង្សានេះទីលានប្រជាធិបតេយ្យបានចែងជាថានៅក្នុងច្បាប់អនុម័តនៅឆ្នាំ2009ស្ដីអំពីការធ្វើបាតុកម្មដោយសន្តិវិធីគឺជាទីលានមួយសាធារណៈដែលត្រូវតែមាននៅគ្រប់ទីក្រុងរាជធានីនេះដើម្បីជូនទៅដល់ប្រជាពលរដ្ឋយើងបញ្ចេញមតិដូច្នេះក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យយើងកសាងលទ្ធិប្រជាធិបតេយ្យដោយធម៌អហិង្សានេះយើងត្រូវតែជូនទីកន្លែងទៅដល់ប្រជាពលរដ្ឋយើងដូច្នេះហើយក្នុងការតស៊ូនេះខ្ញុំនឹងតស៊ូទៅទៀតហើយស្វាគមន៍ហើយឃើញថាឥឡូវដោយសារកិច្ចប្រឹងប្រែងរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី20នៅថ្ងៃទីអង្គារ22កន្លងមកនេះឥឡូវឃើញថាមានលក្ខណៈធូរហើយគឺនឹងមានការបើកទីលានប្រជាធិបតេយ្យមកវិញដូច្នេះការតស៊ូរបស់យើងបងប្អូនដោយធម៌អហិង្សាពេលណាយើងតស៊ូ
ពេលនោះប្រជាធិបតេយ្យនឹងឈ្នះពេលណាយើងតប្រជាពលរដ្ឋលោកយល់ច្បាប់ហើយសិទ្ធិរបស់លោកពេលនោះយើងនឹងប្រើធម៌អហិង្សាដើម្បីឈានទៅរកការផ្សះផ្សាជាតិដើម្បីដោះស្រាយបញ្ហាជាតិដើម្បីកសាងលទ្ធិប្រជាធិបតេយ្យបាទសូមអរគុណលោកសីសូមសម្រាប់មកផ្លែបាទចា The Voice of America VOA បាទលោកសីខ្ញុំចង់ទាញអារម្មណ៍ពីការទទួលស្គាល់ជាអន្តរជាតិថាលោកសីជាជើងឯកមួយនៃការការពារសិទ្ធិកម្មករសិទ្ធិស្ត្រីបាទនិងសិទ្ធិមនុស្សហើយក្នុងរយៈពេលប្រមាណថ្ងៃទៀតនេះគឺលោកសីនឹងក្លាយទៅជាតំណាងរាស្ត្រពេញសិទ្ធិដែលអាចបំពេញការងារជូនកម្មករទាំងអស់នោះតើកិច្ចការដំបូងដែលលោកសីនឹងធ្វើគឺអ្វីហើយតើលោកសីនឹងអាចធ្វើយ៉ាងម៉េចដើម្បីការពារផលប្រយោជន៍កម្មករកម្មការរាជនីទាំងអស់នោះបានព្រោះឯនៅក្នុងយុទ្ធនាការឃោសនាកន្លងមកក៏ដូចជាការតវ៉ាក្រោយការបោះឆ្នោតហ្នឹងគឺខាងគណៈបករបស់លោកសីទទួលបាននៅការគ្រប់គ្រងនឹងយ៉ាងច្រើនពីបណ្ដាបងប្អូនទាំងអស់នោះបាទខ្ញុំសូមបញ្ជាក់បងប្អូនជូនទៅបងប្អូនប្រជាពលរដ្ឋមិនមែនជាលើកដំបូងទេហើយក៏មិនមែនជាលើកចុងក្រោយដែរតែគណៈបកសង្គ្រោះជាតិនឹងការពារហើយនឹងបន្តការពារអ្វីដែលជាផលប្រយោជន៍ជាតិអ្វីដែលជាសិទ្ធិសេរីភាពនិងតម្លៃរបស់ប្រជាពលរដ្ឋយើងទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងទាំងអ្នកមានទាំងអ្នកក្រនោះគឺយើងឈលលើគោលការណ៍ដ៏សំខាន់មួយអញ្ចឹងហើយប្រជាជាតិបានយើងដាក់ប្រធានបទនៅថ្ងៃនេះគឺនិយាយអំពីការកសាងលទ្ធិប្រជាធិបតេយ្យដោយធម៌អហិង្សាដោយសន្តិវិធីនេះដូច្នេះខ្ញុំសូមជម្រាបបងប្អូនថាយើងនឹងបន្តទៅទៀតក្នុងរឿងតវ៉ានៅក្នុងការតវ៉ាដើម្បីផលប្រយោជន៍នៃកម្មការនីរបស់យើងដែលលោកធ្វើការងារដោយលំបាកលំបិនណាស់អញ្ចឹងខ្ញុំចង់ឲ្យនឹងទទួលបានប្រាក់ឈ្នួលនោះតិចតួចដែលมันអាចចិញ្ចឹមជីវិតបានប៉ុន្តែកម្មករកម្មការិនីរបស់យើងគឺជាកម្លាំងស្នូលជាធនធានមនុស្សដ៏សំខាន់ជាអ្នកដែលបង្កឲ្យមានសេដ្ឋកិច្ចនៅក្នុងប្រទេសជាតិយើងឲ្យបានខ្ពស់គឺកម្លាំងញើសឈាមរបស់កម្មករកម្មការិនីរបស់យើងដូច្នេះខ្ញុំចង់ឈានមកក្នុងការកិច្ចប្រឹងប្រែងដែលគណៈបកសង្គ្រោះជាតិនៃគណៈបកប្រជាជនកម្ពុជានេះយើងឃើញនៅក្នុងប្រកាសទី4និយាយអំពីការរៀបចំការបែងចែកនៅគណៈកម្មការនៅក្នុងសភាដែលនឹងមានគណៈកម្មការ10ហើយគណៈបកសង្គ្រោះជាតិនឹងទទួលបានគណៈកម្មការក្នុងសភា5បាទហើយគណៈកម្មការនៅក្នុងសភាដែលនឹងគិតគូរអំពីផលប្រយោជន៍សិទ្ធិសេរីភាពរបស់កម្មករគឺគណៈកម្មការទី8ទី8ទី8ដែលជាគណៈកម្មការដែលគណៈបកសង្គ្រោះជាតិនឹងទទួលបានលោកសីអាចនឹងសំធ្វើលោកសីអាចនឹងសំធ្វើជាប្រធានគណៈកម្មការនឹងដើម្បីឲ្យបានធ្វើកិច្ចការនឹងឯងបាទទោះបីខ្ញុំធ្វើជាប្រធានខ្ញុំមិនធ្វើជាប្រធានក៏ដោយលោកគឹមសេងរឿងទាំងអស់នេះយើងទាំងអស់គ្នារួមគ្នាដើមយូរមកហើយនៅក្នុងការការពារសិទ្ធិរបស់កម្មករសិទ្ធិស្ត្រីសិទ្ធិប្រជាពលរដ្ឋរបស់យើងហើយខ្ញុំសូមបញ្ជាក់ទៅទៀតជូនទៅដល់បងប្អូនគឺថាក្នុងការបែងចែកគណៈកម្មការនៅក្នុងសភាគណៈកម្មការសិទ្ធិមនុស្សក៏ជានៅក្នុងការគ្រប់គ្រងនៃគណៈបកសង្គ្រោះជាតិដែរគណៈកម្មការដែលនិយាយអំពីការបោះសម្អាតអំពើពុករលួយក៏នៅក្នុងការគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិដែរយើងជាប្រធាននៃគណៈកម្មការដូច្នេះបងប្អូនអាចថាឃើញនេះគេជជែកគ្នាដើម្បីយកតំណែងមិនមែនទេបងប្អូនយកតំណែងហ្នឹងបើសិនជាយកតំណែងហ្នឹងដើម្បីការពារផលប្រយោជន៍មួយសុខាអាហ្នឹងបងប្អូនថ្កោលទោសចុះយកតំណែងហ្នឹងដើម្បីការពារផលប្រយោជន៍លោកប្រធានសំរងស៊ីនៅឯកឧត្តមកុំសង្ការថ្កោលទោសចុះតើយើងយកតំណែងហ្នឹងមកនិយាយដើម្បីមកធ្វើអីយើងយកមកតំណែងនេះគឺយកមកដើម្បីការពារផលប្រយោជន៍ដើម្បីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលលោកស្លូតត្រង់លោកវេទនីនណាស់ហើយបើសិនជានៅក្នុងសភានេះគឺជាសភារបស់គណៈបកដែលជាប់ឆ្នោតយើងមិនមែនទៅចូលរួមជាមួយគណៈបកប្រជាជននៅក្រោមស្លាបរបស់គណៈបកប្រជាជនទេយើងមិនមែនហ្វុនស៊ឹមពេកទេបងប្អូនបើសិនហើយខ្ញុំទុកខ្ញុំចេញមកពីហ្វុនស៊ឹមពេកលោកប្រធានសំរងស៊ីក៏ចេញមកពីហ្វុនស៊ឹមពេកលោកកឹមសុខាក៏ចេញមកពីហ្វុនស៊ឹមពេកហើយបងប្អូនដូច្នេះខ្ញុំសូមឲ្យបងប្អូនឈប់ព្រួយបារម្ភទុកសូមធម្មតាទេបងប្អូននៅមិនទាន់ច្បាស់លាស់នៅក្នុងកិច្ចប្រឹងប្រែងនេះខ្ញុំមិនមែនថាបងប្អូនត្រូវតែទទួលយកបានអីលើនឹងទេមិនមែនទេចាប៉ុន្តែសូមបងប្អូនមេត្តាយល់យកសូមបងប្អូនមេត្តាបន្ត
តតាមដានយើងខ្ញុំចុះប៉ុន្តែទុកពេលវេលាឲ្យយើងខ្ញុំបំពេញការងារនេះហើយវាតម្លៃបន្តទៅទៀតតាចាបាទលោកសីដោយសារមានអ្នកស្ដាប់ម្នាក់គាត់ចង់ចូលរួមមែនតើដូចខ្ញុំសូមអនុញ្ញាតទទួលគាត់គឺលោកសរួមលោកមកពីខាងប្រទីមានជ័យប្រហែលជាខេតក្បែរលោកសីហ្នឹងបាទសូមអញ្ជើញលោកសរួមបាទចាបាទតំបងចាបាទជម្រាបសួរលោកជំទាវមួយសុខហួរចាំបាយហើយខ្ញុំជំទាវទេហើយខ្ញុំបងហើយខ្ញុំប្អូនចុះខ្ញុំអាយុ60ឆ្នាំហើយដូច្នេះមើលទៅតាមអាយុនឹងចុះចាអញ្ចឹងខ្ញុំមានសំណួរពីរបាទទី1ចាខ្ញុំឆ្លើយពីលោកស្រីថាបទពិសោធន៍របស់លោកស្រីបាទអ្វីទៅដែលហៅថាបទពិសោធន៍បាទនឹងមួយបាទមួយទៀតចាបាទលោកប្រធានដោយលោកសំរងស៊ីដោយលោកហ៊ុនសែនគាត់ថាបើមានសែនអត់មានស៊ីបើមានស៊ីអត់មានសែនបាទអានឹងសំណួរទី1តទៅសំណួរទី2ចុងក្រោយគាត់បានចរចាគ្នាបាទតរោគ្នានៅថ្ងៃម្សិលមិញឬម្សិលមួយថ្ងៃហ្នឹងបាទបាទអញ្ចឹងសំណួរខ្ញុំមានតែប៉ុណ្ណឹងសូមឲ្យលោកស្រីបកស្រាយបាទហើយលោកសិចមុននឹងឆ្លើយសំណួរខ្ញុំសូមអនុញ្ញាតទទួលសំណួរលោកនន់សេរីបុតគាត់សួរតាម Facebook មកគាត់សួរថាគាត់សួរច្រើនខ្ញុំសូមលើកយកបន្តិចទេថាតើបញ្ហាដែលបានកើតឡើងលើកមុនអាចរារាំងលោកស្រីក្នុងការធ្វើការងារដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបានឬទេបាទសូមអញ្ជើញឆ្លើយសរុបតែម្ដងបាទឆ្លើយសរុបខ្ញុំសូមជម្រាបទៅបងនៅបន្ទាយមានជ័យការដកពិសោធន៍របស់ខ្ញុំគឺក្នុងការងារខ្ញុំជាអ្នកដែលសកម្មនារីនៅក្នុងការតវ៉ាឲ្យមានសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាពិសេសស្ត្រីរបស់យើងការដកពិសោធន៍របស់ខ្ញុំជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីការដកពិសោធន៍របស់ខ្ញុំគឺនៅក្នុងការបានទទួលជាអ្នកតំណាងរាស្ត្រ3បោះឆ្នោត3ដងដែលខ្ញុំបានជាប់ទៅហើយការដកពិសោធន៍នេះនៅក្នុងហើយការដកពិសោធន៍បន្តទៅទៀតគឺថ្មីថ្មីនេះនៅក្នុងព្រៃសរ7ថ្ងៃនៅព្រៃសរជាដាក់ការដកពិសោធន៍នៅក្នុងការធ្វើឲ្យខ្ញុំនឹងមានដោះស្រាយបញ្ហានៅក្នុងចិត្តអារម្មណ៍របស់ខ្ញុំមុតជាងមុនទៅទៀតកាលណាដែលយើងពេលណាយើងមានឧបសគ្គយើងត្រូវតែយកអីយកមកប្រើយើងត្រូវតែយកច្បាប់យើងត្រូវតែយកការដកពិសោធន៍របស់យើងនៅក្នុងការបំរើប្រជាជាតិការពីផលប្រយោជន៍រួមរបស់ជាតិយើងដូច្នេះខ្ញុំសូមបងប្អូនមេត្តាជ្រាបថាកិច្ចប្រឹងប្រែងរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានេះជាកិច្ចប្រឹងប្រែងមួយដែលខ្ញុំសូមជម្រាបហើយជម្រាបទៀតមិនមែនជាការដោះដូរនយោបាយទៅដោះអ្នក8អ្នកចេញពីព្រៃសរហើយក្នុងក្រោមសម្ពាធរបស់គណៈបកប្រជាជនគណៈបកសង្គ្រោះជាតិចុះហត្ថលេខានៅក្នុងកិច្ចប្រឹងប្រែងនេះមិនមែនទាល់តែសោះចុះលោកសៃយើងត្រូវមើលសារទៅវិញយើងមើលសារទៅវិញលោកគឹមសៃមើលទៅខាងមកខាងជីវិតជំនាញទៅវិញបាទដោយសារខ្ញុំចង់ឲ្យមើលជីវិតជំនាញហ្នឹងឥឡូវហ្នឹងនៅក្នុងពេលបោះឆ្នោតហ្នឹងមិនសល់មិនដល់4ឆ្នាំទេអាច3ឆ្នាំជាងបើតាមការដែលគណៈបកប្រជាជនព្រមគឺមកខែពីឆ្នាំ2018ហ្នឹងតើប្រជាពលរដ្ឋគាត់គួរមើលចំណុចណាបាទចំណុចបាទចំណុចណាដែលគាត់គួរមើលស្នាដៃរបស់គណៈបកហ្នឹងមុនពេលដល់ការបោះឆ្នោតលោកស្រីឲ្យគាត់មើលចំណុចណាខ្លះបាទគាត់ចាំមើលបាទតិចខ្ញុំសូមបញ្ជាក់បន្តិចសិនដោយសារចាប់ចងតំណាងរាស្ត្រហ្នឹងឲ្យសកម្មជនរបស់គណៈបកសង្គ្រោះជាតិនេះសំពីតពីប្រជាពលរដ្ឋសំពីតពីក្នុងនិងក្រៅប្រទេសធ្វើឲ្យមានការដំណោះស្រាយធ្វើឲ្យគណៈបកប្រជាជនអ្នកដឹកនាំណានៅក្នុងគណៈបកប្រជាជនត្រូវគិតពិចារណាមើលតើត្រូវដោះឬមិនត្រូវដោះចាខ្ញុំឃើញថាគណៈបកប្រជាជនក៏យល់ដែរមិនអាចបន្តជិះជាន់គេរបៀបនឹងបន្តទៅទៀតទេហើយខ្ញុំសូមអរគុណទាំងអស់គ្នាដែលត្រូវយើងយល់ជាអ្នកដឹកនាំជាតិទាំងមូលយើងត្រូវតែមកជជែកគ្នាក្នុងរឿងជាតិហើយដល់ចុងក្រោយគឺជាការកិច្ចសន្យាគ្នាទៅវិញទៅមកគឺគេហៅថាកិច្ចប្រឹងប្រែងចាដែលយើងខ្ញុំទាំងអស់គ្នាយកមកហើយអានទៀតទៅយកមកវិភាគទុកឲ្យបកជូនទៅបងប្អូនពិចារណាជាមួយយើងខ្ញុំហើយនឹងដាក់សម្ពាធលើយើងខ្ញុំដើម្បីយើងខ្ញុំឆ្លើយដើម្បីឲ្យយើងខ្ញុំអនុវត្តទៅតាមកិច្ចសន្យានេះជាការត្រឹមត្រូវហើយខ្ញុំសូមបន្តទៅទៀតថាកិច្ចប្រឹងប្រែងនេះមិនជាកិច្ចប្រឹងប្រែងនៃដែលជាស្មារតីហើយនៅក្នុងបច្ចេកទេសបន្តទៅទៀតដូចជាក្នុងការកែគោចោបដែលយើងនិយាយហើយនិយាយទៀតគឺយើងត្រូវតែ
cái cô chỗ bó đám bây thiên ni thà nâng miên sát thạp bán chết mùi đại cái đi thiên ni ở miên ca bó chọn đòi xảy ra này dựa thịt thua và xin chìa mình chân tế dư mình ai có sang là thịt bán chết tập tạch bán tế hơi khi ông nâng nông ở ca đè bóng bán dì ông tì rương lục bà tiên xâm răng xì xì xài miên xì miên xài ọt miên xài ọt miên xì nữa khi ông nì lục bà tiên xâm răng xì bán dì ông tì nốc đồng nang nông tuôn nè tì chia nì dụa rất thầm mặt trầy chà chà hơi dương tầng ốc nia trâu tay nì dì ông tì ca ruộp ruộm khnia chìa chia tay mùi chà hơi chôm trong địa điểm pi hàng xa chôm trong địa điểm pi về từ hà tha dương co sang là thị bị chết tập tại đòi phiệp hàng xa thua hàng xa đòi xoăn tệ bị thị dương mưa pi nịt tiệt bà xâm chế chà dương mưa prate dương mưa prate đại miên bảy hà đại miên bằng hô chiêm khnề đôi chia nơi prate Africa thang thu bồng bà thang thu bồng chẳng ai chả bà lúc Mandela quát chóc bốn tình yêu kiếm chiêu một phái chân nam bằng hô chiêm khỉa đó trông gọi ta thua nhà mạch bằng chân nè cứ chênh mau bì nà chênh mau bì thua ạ hăng xa nơi bà tế Amrích nơi bà tế Ơrộp đang bằng mà miên chùm băng miên bạc để vọt miên ấy đang ô bằng hô chiêm đó trông gọi cứ miên ấy gạo bài bí thua ạ hăng xa đàm bơi chiên tớ cả hai năng ca co sang là thị bà chìa tập tay có sang là thật chỉ tập tay miền này tha bạn từng ở kia nâng từ rùm kia nơi không bật tê tại mũi có sang bật tê nâng chiều mũi kia chả dương miên ở trong nô khóc kia có bàn tay dương mình ai tới bằng hô chiêm kia bàn tê dương tới tập bằng chọc chẳng hai bàn tay tại miền cạnh phòng riêng làm với thiên nhiên tha dương ai chiên từ rô càng thôi càng nghe kia nơi không rót từ sấp phía chết bóng bồn cái nạp phát sang cơ chết mình ban tới cho cạnh phòng riêng làm bay chỗ không rót tháp bao chiều mũi cái nạp phát chia chôn tê ắt miên tê បាទអញ្ចឹងលោកស្រីខ្ញុំអាចសង្ខេបបានដោយសារយើងនៅសល់មួយនាទីតែអ្វីដែលប្រជាពលរដ្ឋគួរតែតាមដានមើលនៅក្នុងពេលនេះរដូវបោះឆ្នោតថ្មីនេះគឺអ្វីដែលបានព្រមព្រៀងគ្នាកាលពីម្សិលមិញហ្នឹងមែនទេបាទចាហើយខ្ញុំសូមជម្រាបថានៅក្នុងការកែតម្រង់កោជបយើងនឹងនិយាយអំពីបច្ចេកទេសដូចជារៀបចំឲ្យមានបញ្ជីឈ្មោះសារឡើងវិញឲ្យស្អាតពិតប្រាកដគឺយើងត្រូវការពេលវេលាប្រមាណយើងនឹងយកពេលវេលានឹងដើម្បីធានាឲ្យមានការដោះស្រាយនៅក្នុងរឿងកោជបឲ្យជាឯករាជ្យឲ្យជាក្រិតពិតប្រាកដដើម្បីឈានទៅការបោះឆ្នោតបាទ លោកសីសូមអរគុណច្រើនដែលបានចំណាយពេលចូលក្នុងកម្មវិធី Hello VAP សេះនៅថ្ងៃនេះដើម្បីបកស្រាយខ្លះៗអំពីអ្វីដែលបានកើតឡើងចំពោះលោកស្រីនិងកូនជំហរទៅពេលអនាគតទៀតរបស់គណៈបកសង្គ្រោះជាតិបាទសូមជម្រាបលាលោកស្រីបាទចាសូមអរគុណសូមជម្រាបលា